រឿងប្រែតស៊ីសាច់ខ្លួនឯងទោសទុច្ចរិតផ្សេងផ្សេងមានស៊ីសំណូកជាដើមកាលព្រះសម្ពុទ្ធបរមគ្រូទ្រង់គង់នៅវត្តវេលវ័នកលន្តិកនិវេបត្តិស្ថាននៃក្រុងរាជគ្រឹះកាលនោះព្រះបាទពឹមពិសាទ្រង់ជាធម្មិកមហារាជបាននាំអ្នករាជការនិងបណ្ដារាជសមាទានរក្សាឧបោសថសិល1ខែ6ដងជារៀងរាល់ឆ្នាំពួកអ្នករាជការទាំងអស់គ្រប់ក្រសួងរាប់តាំងតែអំពីសេនាបតីរហូតដល់បុគ្គលិកតូចតាចសុទ្ធតែរក្សាសិលទាំងអស់ឯបណ្ដារាជក៏នាំគ្នារក្សាសិលស្ទើរតែទាំងអស់នៅក្នុងប្រទេសចម្លែកតែស្មាក្តីម្នាក់ចំណែកតែស្មាក្តីម្នាក់អវកាជាមនុស្សអន្តពាលប្រព្រឹត្តទុច្ចរិតនិយាយកុហកបំភ័ន្តត្រូវជាខុសខុសជាត្រូវគិតតែប្រយោជន៍ផ្ទាល់ខ្លួនស៊ីសំណូកសូកប៉ាន់សពយ៉ាងដល់វេលាថ្ងៃសិលគាត់ទៅអង្គុយសុំសិលជាមួយគេដែរដើម្បីឲ្យព្រះជាតោតឃើញថាគាត់ជាឧបាសកចំណាប់មួយរូបដែរថ្ងៃមួយគាត់និយាយប្រាប់ឧបាសកម្នាក់ដែលស្និទ្ធស្នាលនឹងគាត់ថាខ្ញុំគ្រាន់តែទៅអង្គុយសុំសិលកុំឲ្យតែព្រះជាទ្រង់សម្គាល់ថាជាមនុស្សគ្មានសិលតែប៉ុណ្ណោះខ្ញុំមិនកាន់តោមសិក្ខាបទអ្វីទេឧបាសកនិយាយរំលឹកថាកុំធ្វើដូច្នោះកុំធ្វើដូច្នោះបើអ្នកមិនរក្សាសិលអស់មួយយប់មួយថ្ងៃថ្ងៃដូចគេឯងបើអ្នកមិនរក្សាសិលអស់មួយយប់មួយថ្ងៃដូចគេឯងគឺរក្សាតែមួយកំណាត់ថ្ងៃពាក់កណ្ដាលឧបោសថក៏បានបន់ដែរបរោះស្មាក្តីនោះក៏រក្សាបានមួយចាប់ពាក់កណ្ដាលឧបោសថជួនជាខ្យល់ចាប់ស្លាប់យប់នោះទៅបានទៅកើតជាវិមានប្រែតនៅក្បែរភ្នំគិចចង្កូតពេលថ្ងៃសោយទៅប្រសម្បត្តិវេលាយប់កើតជាប្រែតមានក្រចកវែងវែងធំធំដូចកំបិតចាប់ហែកសាច់ខ្លួនឯងស៊ីអស់នៅសល់តែឆ្អឹងពេលថ្ងៃសោយទៅប្រសម្បត្តិវិញផ្លាស់ប្ដូរគ្នាទៅយ៉ាងនេះរាល់រាល់ថ្ងៃសម័យមួយព្រះនេរទៀតថែនិមន្តទៅភ្នំកាច់ចង្កូតបានឃើញប្រែតនោះក៏សួរបុព្វកម្មសពគ្រប់បានដឹងហើយនិមន្តនាំដំណឹងនោះទៅក្រាបទូលព្រះសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់ប្រោបយករឿងនោះជាហេតុហើយសំដែងធម្មទេសនាទូនមានពួកពុទ្ធបរិស័ទឲ្យលះទុច្ចរិតប្រព្រឹត្តសុចរិតទីបំផុតនៃធម្មទេសនាព្រះបរមសាស្តាទ្រង់ប្រកាសអរិយសច្ច4ប្រការពុទ្ធបរិស័ទទាំងឡាយក៏បានសម្រេចមគ្គផលតាមនិស័យរៀងរៀងខ្លួនសូមអនុមោទនី